online scam จนบริเตจึง200នាក់ត្រូវបានកងកម្លាំងសមត្ថកិច្ចឃាត់ខ្លួននៅទីតាំងអតីតកាស៊ីណូក្នុងខេត្តប្រស័យហនុជនសង្ស័យចំនួន263នាក់ស្ត្រី17នាក់ត្រូវបានកងកម្លាំងសមត្ថកិច្ចឃាត់ខ្លួនក្នុងប្រតិបត្តិការចោះត្រួតពិនិត្យឆែកឆេរទីតាំងអតីតកាស៊ីណូ Galaxy World ស្ថិតនៅក្រុងទី6ភូមិ4សង្កាត់លេខ4ក្រុងខេត្តប្រស័យហនុក្រោយសង្ស័យថាមានការលបលួចប្រព្រឹត្តបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យា online scam ជនសង្ស័យដែលបានឃាត់ខ្លួនទាំង263នាក់នោះរួមមានជនជាតិប៉ាគីស្ថាន11នាក់បង់ក្លាដេស23នាក់ចិន207នាក់ស្ត្រី7នាក់ស្ត្រីមីយ៉ាន់ម៉ា6នាក់នេប៉ាល់4នាក់វៀតណាម7នាក់ស្ត្រី3នាក់ម៉ាឡេស៊ី4នាក់និងស្ត្រីជនជាតិឡាវ1នាក់ចំណែកវត្ថុតាងដកហូតមានកុំព្យូទ័រលើតុ860គ្រឿងទូរស័ព្ទ4129គ្រឿងកុំព្យូទ័រយួរដៃ16គ្រឿងនិង iPad 14គ្រឿងប្រតិបត្តិការនោះត្រូវបានដឹកនាំឡើងកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2025ក្រោយការសម្របសម្រួលពីលេខាធិការដ្ឋាននៃគណៈកម្មាធិការកិច្ចប្រឆាំងបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាកបឆបនិងមានការចូលរួមសហការពីអគ្គស្នងការដ្ឋាននគរបាលជាតិគណៈនាយកដ្ឋានអន្តរប្រវេសន៍គណៈបញ្ជាការឯកភាពខេត្តប្រស័យអនុជាអាជ្ញាធរពាក់ព័ន្ធក្នុងខេត្តនិងដោយមានការសម្របសម្រួលនីតិវិធីពីលោកឈីវអិចកុងព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងខេត្តប្រស័យអនុដោយបានចោះត្រួតពិនិត្យនៅលើទីតាំងសង្ស័យនិងឈានដល់បានការឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធនិងការប្រព្រឹត្តបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាខាងលើក្រោយការបង្ក្រាបនេះសមត្ថកិច្ចបច្ចុប្បន្នកំពុងសហការជាមួយភាគីពាក់ព័ន្ធដើម្បីបន្តស្រាវជ្រាវបន្ថែមទៀតឈានទៅដល់ការចាត់វិធានការផ្លូវច្បាប់ចំពោះមេខ្លោងនៃការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានេះគណៈជនសង្ស័យនិងវត្ថុតាងត្រូវបានប្រកល់ជូនអគ្គនាយកដ្ឋានអន្តរប្រវេសន៍និងសមត្ថកិច្ចពាក់ព័ន្ធដើម្បីអនុវត្តតាមនីតិវិធីច្បាប់ចំណែកឯទីតាំងខាងលើត្រូវបានបិទបណ្ដោះអាសន្ននិងប្រកល់ជូននគរបាលប៉ុស្តិ៍រដ្ឋបាលសង្កាត់លេខ4ក្រុងខេត្តប្រស័យអនុជាអ្នកគ្រប់គ្រងរងចាំអនុវត្តនីតិវិធីបន្តសូមបញ្ជាក់ថាក្នុងក្របខ័ណ្ឌយុទ្ធនាការបោះសម្អាតការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានេះសមត្ថកិច្ចចម្រុះទូទាំងប្រទេសនឹងចាត់វិធានការតាមផ្លូវច្បាប់យ៉ាងតឹងរ៉ឹងបំផុតចំពោះមេខ្លោងទាំងឡាយដែលជាប់ពាក់ព័ន្ធនឹងអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានេះដោយគ្មានការលើកលែងឡើយ